រុនសួស្ដីបងប្អូនទាំងអស់គ្នាត្រឡប់មកវិញជាមួយនឹងការវិភាគតម្លៃមាសជាមួយនឹងខ្ញុំបាទ NK នាព្រឹកថ្ងៃទី30ខែតុលារបស់យើងបាទជាដំបូងសូមបងប្អូនទាំងអស់គ្នាដែលបានមើលវីដេអូនេះសូមជួយ like ជួយ comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបាទមានជាមតិយោបល់អីសូមបញ្ចេញមកបាទហើយចំពោះបងប្អូនដែលបានមើលវីដេអូនេះបាទមិនទាន់បានជួយ subscribe មក channel របស់ខ្ញុំបងប្អូនមើលមកខាងក្រោមវីដេអូបងប្អូននឹងឃើញឈ្មោះ channel របស់ខ្ញុំ Trade Masterclass KH បងប្អូនចុចទៅលើឈ្មោះ channel បងប្អូននឹងឃើញប៊ូតុង subscribe ហើយបងប្អូនយកពាក្យថា on ហើយដាក់រូបកណ្ដឹងផងបាទអញ្ចឹងបងប្អូននឹងទទួលបាននៅដំណឹងភ្លាមៗរាល់ពេលដែលខ្ញុំ post video ប្រសិនបើបងប្អូនទាំងអស់គ្នាចង់តាក់ទងមកខ្ញុំបាទសូមទំនាក់ទំនងមកខ្ញុំតាមរយៈលេខទូរស័ព្ទ089 707 633ដើមខ្ញុំបាទនឹងរងចាំទទួលបងប្អូនទាំងអស់គ្នាបាទជាពិសេសសូមតាក់ទងមកតាមលេខនេះគឺតាមរយៈ Telegram បាទប្រសិនបើចង់ call សូម call នៅពេលបាទម៉ោងបាយក៏ដូចជាពេលល្ងាចបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចតាក់ទងមកខ្ញុំបានប្រសិនបើអ្នកទាំងអស់គ្នាចង់ត្រូវការបាទទទួលសេវាកម្មប្រឹក្សាយោបល់ពីខ្ញុំបាទចង់បានអ្នកជំនាញប្រឹក្សាយោបល់នៅក្នុងទីផ្សារច្បាស់លាស់មានជំនាញមានវិជ្ជាជីវៈអាចជួយឲ្យអ្នកទាំងអស់គ្នាទទួលបាននៅប្រាក់ចំណេញយើងនឹងធ្វើការជាមួយគ្នាបាទទាំងអស់គ្នាបាទអញ្ចឹងកុំឲ្យខាត់ពេលយូរបងប្អូនទាំងអស់គ្នាបាទដោយសារថ្ងៃនេះតម្លៃគឺមានទិសដៅច្បាស់លាស់ក៏ដូចជាព្រឹត្តិការណ៍នៃការសម្រេចអត្រាការប្រាក់របស់ធនាគារកណ្ដាលបានសម្រេចទៅហើយយប់មិញនេះធនាគារកណ្ដាលបានសម្រេចកាត់អត្រាការប្រាក់ចំនួន0.25%បាទពីអត្រាការប្រាក់4.25មកនៅត្រឹម4%បាទអត្រាការប្រាក់ចុងក្រោយរបស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកគឺនៅ4%បាទអញ្ចឹងនៅខ្ពស់គួរសមច្រើនគួរសមដែរទើបធ្វើឲ្យតម្លៃមាសមានការបាទគេហៅថាបន្ថយខ្លួនមកវិញហើយជាពិសេសបាទខ្ញុំនឹងនិយាយប្រាប់អ្នកទាំងអស់គ្នាអំពីអ្វីដែលជាបាទចំណោទសួរពីសំណាក់អ្នកកាសែតអ្នកសារព័ត៌មានបាទទៅកាន់ប្រធានធនាគារកណ្ដាលលោក J Paul កាលពីយប់មិញបាទអញ្ចឹងយើងមកមើលសកម្មភាពតម្លៃសិនអ្នកទាំងអស់គ្នាគឺតម្លៃអាចនឹងមានបាទទិសដៅផ្សេងបាទដោយសារម្សិលមិញយើងឃើញថា market បាទរៀង price in បន្តិចបាទចាប់យកតម្លៃមាសហ្នឹងឡើងទៅលើបន្តិចខណៈដែលខ្ញុំមើលឃើញថាការកើនឡើងហ្នឹងយ៉ាងច្រើនត្រឹមតែក្នុងល្បាក់4010ជាងទៅ4020នៅក្នុង1អោនបាទ4010ទៅ4020ដុល្លារនៅក្នុង1អោនក៏ប៉ុន្តែបានជួញដូរបិទក្រោមបាទ4024ដុល្លារជាងបាទថា25ចុះបាទអញ្ចឹងធ្វើឲ្យទីផ្សារនឹង decline មកវិញរងចាំស្ដាប់បាទអ្វីដែលជាសញ្ញាណពីធនាគារកណ្ដាលពីអនាគតនៃអត្រាការប្រាក់របស់សហរដ្ឋអាមេរិកយើងឃើញថាតម្លៃបើទោះជារបៀបនឹងក៏ដោយបើសិនជាយើងមើលជាលក្ខណៈ long term យើងឃើញថាតម្លៃកំពុងតែធ្លាក់នៅក្នុងលំហូរនៃការធ្លាក់ចុះបន្ទាប់ពីទម្លាក់ខ្លួនប្រមាណជា$300ជាងបាទពីការធ្លាក់ចុះនៃតម្លៃមាសហើយបន្តធ្លាក់ជាហូរហែងើបឡើងបន្តិចកាលពីចុងម៉ោងពីម្សិលមិញហើយម្សិលមិញបានងើបឡើងបាទគឺជាការ push up ឡើងម្ដងប៉ុន្តែឥឡូវនេះ correction បានធ្លាក់ទាបមកលោហើយអ្វីដែលយើងមើលនោះគឺជាលំហូរបន្តធ្លាក់ចុះមកខាងក្រោមជាហូរហែមកទៀតអញ្ចឹង directional បាទ directional directional bias គឺជាទិសដៅទីផ្សារគឺយើងមើលមកក្រោមបាទទិសដៅទីផ្សារយើងមើលមកក្រោមអញ្ចឹងយើងនឹងមាន target បាទនឹងមាន target របស់យើងគោលដៅរបស់យើងដែលនឹងធ្លាក់មកដល់នឹងនាថ្ងៃនេះផងដែរអញ្ចឹងសន្មតថាទី1ទិសដៅគឺធ្លាក់មកក្រោមអញ្ចឹងគោលដៅក៏នៅខាងក្រោមដែរក៏ប៉ុន្តែអាច objective បាទគោលបំណងទីផ្សារអាចឡើងមកលើខ្ពស់បន្តិចហើយធ្វើការលក់មកកាន់ខាងក្រោមអញ្ចឹងជាទូនាទីចម្បងរបស់យើងនៅក្នុងការជួញដូរយើងគ្រាន់តែរកចំណុចខ្ពស់នៅក្នុងការលក់មកកាន់ទីផ្សារយើងឃើញថាតំបន់តម្លៃ3950 3960នេះបាទគឺជាតំបន់មួយបាទ
ខ្ញុំដាក់ដល់60ហ្មងទៅដើម្បីជាលេខគត់បាទតំបន់មួយដែលឲ្យទីផ្សារមើលឃើញការលក់ហើយបាទព្រឹកមិញនេះឃើញមាន candlestick ពណ៌លឿងរបស់ខ្ញុំនេះគឺធំគួរសមក៏ប៉ុន្តែ buyer គាត់ចេះតែព្យាយាម buy ហើយក៏ដូចជា seller មិនមានទំនុកចិត្តគ្រប់គ្រាន់នៅក្នុងការលក់អញ្ចឹង rank ដែលខ្ញុំអាចមើលឃើញគឺខ្ញុំឃើញថា3975គឺជា zone មួយដែរដែលក្នុងចន្លោះពី75មកដល់តម្លៃ60នេះគឺជា sell zone បាទគឺជា sell zone ដែលបងប្អូនអាចបាទធ្វើការបើកការលក់មកបានហើយខ្ញុំមើលឃើញថាទីផ្សារនឹងមករកតម្លៃចុងក្រោយនៅខាងក្រោមនេះគឺ3597ឬក៏ខ្ញុំនិយាយថា3500ចុះបាទយើងមើលលេខគត់សិនបាទសុំទោសបាទ3900នៅក្នុង1អោនអញ្ចឹងយើងធ្វើការលក់ជាដំណើរជាដំណាក់កាលសិនប៉ុន្តែគោលដៅថ្ងៃនេះមិនមែន3800ឬក៏3900នឹងទេការមើលឃើញរបស់ខ្ញុំគឺ directional target របស់ bear គឺ3850ដុល្លារនៅក្នុង1អោនបាទដូចជាបាំងបាទខ្ញុំសុំវាយម្ដងទៀត3850ដុល្លារនៅក្នុង1អោនបាទចំពោះគោលដៅបាទគោលដៅសម្រាប់ថ្ងៃនេះគឺ bear បាទអ្នកលក់បាទ bear target បាទ bear target របស់យើងគឺ3850នៅក្នុង1អោនតែមុននឹងដល់ដំណាក់កាលនេះ bear បាទអ្នកលក់ត្រូវឆ្លង28បាទ3928បែកបានយើងមើលមក3900មាន rebound buyer buy បានបន្តិចបន្តួច seller គាត់នឹង short sell ពីចំណុចមួយដែលខ្ពស់បាទបន្តរកមកខាងក្រោមបន្តទៀតបាទថ្ងៃនេះគឺ sentiment បាទអាចនឹងមានរែងរៀងធំបាទរែងរៀងធំអ្នកនរនេះអាចឃើញហើយបាទដោយសារតម្លៃរបស់ខ្ញុំពី97មក28មានរែងធំណាស់យើងមើលពី59និង28ក៏បានដែរយើងគិត30បាទអញ្ចឹងប្រមាណជាជិត30ដុល្លារនៅក្នុងចន្លោះតម្លៃនេះមួយអញ្ចឹងក៏មិនចាញ់ចន្លោះតម្លៃពីម្សិលមិញដែរបងប្អូនទាំងអស់គ្នាអញ្ចឹងទីផ្សារកំពុងតែជាប់នៅក្នុងលំហូរនៃការធ្លាក់ចុះហើយគោលដៅនេះបាទ3928.77គឺជាអ្វីដែលទីផ្សារចង់មកបំបែក support មួយនេះបាទពីព្រោះម្សិលមិញកន្លែងនេះគឺជា ground support របស់ buyer គឺ buyer គាត់បាន buy ពីកន្លែងហ្នឹងបាទព្រឹកមិញនេះគឺ buyer គាត់បាន take action ពីកន្លែងហ្នឹងដែរបាទអញ្ចឹងអ្នកនរគ្នាបានឃើញហើយនេះគឺជា ground support របស់ buyer បានជាពេលហ្នឹង seller ចេះមកចេះតែខ្លាចបាទអ្នកនរអាចឃើញ seller ចូលមកវមកប៉ះហ្នឹងគឺ buyer បាទដោយសារវាជា ground support បាទគឺជាទីតាំងគឺជាទឹកដីរបស់ buyer បាទ buyer មួយចំនួនគាត់ឈរនៅកន្លែងហ្នឹងដោយសារគាត់ buy ពីតំបន់ហ្នឹងបាទ buy ពីតំបន់ហ្នឹងទៅនៅលើហ្នឹងបាទអញ្ចឹង buyer គាត់នៅឈរដល់ហ្នឹងដូចគ្នាអ្នកនរឃើញហើយនេះគឺជា zone ហ្នឹងបាទអញ្ចឹងមកដល់កន្លែងហ្នឹងគឺ seller រៀងអញើតបាទដោយសារអីវាមិនបានខ្ពស់គ្រប់គ្រាន់នៅក្នុងការលក់ seller អ្នកនរគ្នាអាចឃើញគាត់ឈរនៅតំបន់នេះនេះគឺជា ground selling របស់គាត់បាទដោយដែលខ្ញុំបានជំរាបអ្នកនរគ្នាអញ្ចឹងប្រសិនបើតម្លៃវារៀងខ្ពស់ណាអញ្ចឹងគាត់អាចមានសន្ទុះនៃការលក់នោះបុកបំបែកតម្លៃ3928បានយ៉ាងងាយប៉ុន្តែនិយាយនេះមិនមែនមានន័យថាតម្លៃនៅកន្លែងហ្នឹង seller គ្មានសមត្ថភាព sell off បំបែកទេវាសំខាន់គឺថាមតិភាគច្រើននៅក្នុងទីផ្សារតើ seller គាត់មានភាពបន្ទាន់នៅក្នុងការលក់ដែរឬអត់បាទអញ្ចឹង moving average ហ្នឹងវានៅគៀកនឹងពេកអញ្ចឹងកាលណាគាត់លក់គៀកនឹងតម្លៃគេហៅថាបាទទីផ្សារយើងគៀកនឹងតម្លៃជាមធ្យមក្រោមតម្លៃជាមធ្យមអត់សូវតាក់ទាញទេគាត់បានលក់ពីលើនឹងដែរបាទអញ្ចឹងអ្វីដែល seller គាត់ធ្វើប្រហែលជាអាចនឹងកិលតិចម្ដងបាទនៅពេលដែល bull គាត់ព្យាយាមឡើងនៅខាងលើបាទគឺយើងឃើញថាតម្លៃនៅលើ moving average បន្តទៀតហើយគាត់នឹងលក់ផ្ដាច់មកខាងក្រោមបាទអាចនឹងព្រឹកនេះរៀង consolidate បាទអាចនឹង consolidate នៅនឹងដោយសារវាជាតំបន់ចម្រុងចម្រាស់ហើយរៀងថ្ងៃបន្តិចបាទគឺនឹងអាចមកដល់ sell zone របស់យើងបាទដោយដែលខ្ញុំបានរៀបរាប់នៅដើមវីដេអូបងប្អូនអាចនឹងមើលឃើញបាទការបើកការ sell រៀង potential ហើយជាមួយនឹង moving average របស់យើងជួយ support ហើយនឹង moving average long term របស់យើងជួយ counter
រុញតម្លៃនេះចុះមកខាងក្រោមផងដែរអញ្ចឹង scenario មួយនេះនៅតែ work សម្រាប់បាទ down trend បាទបើសិនជាអ្នកជា bear អ្នកនរគ្នាកំពុងតែ sell បាទពីព្រោះព្រឹកមិញនេះបាទនៅក្នុង channel របស់ខ្ញុំក៏ដូចជាការ support របស់ខ្ញុំគឺយើងបើកការ sell នៅកន្លែងហ្នឹងតែម្ដង market បានប៉ះហើយ stop about នៅខាងលើនេះបាទកន្លែងនេះគឺជា stop loss ប្រសិនបើអ្នកនរគ្នានៅពេលខាងមុខលក់តាមការ comment របស់ខ្ញុំសូមអ្នកនរគ្នាបញ្ឈប់ការខាត់នៅខាងលើតម្លៃបាទ39.90ហើយបើកការ sell ទី1អ្នកនរគ្នាអាច first take profit នៅតម្លៃនេះបាទ TP នៅតម្លៃបន្ទាត់បាទ39.28.77 ឬក៏អ្នកនរគ្នាអាច trailing stop មកខាងក្រោមមកដល់តំបន់នេះអាចនឹងមាន bound ឡើងទៅលើដោយសារតំបន់នេះគឺជាតំបន់ ground support របស់ buyer ដូច្នេះហើយបានជាខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាធ្វើការ take profit ជាបណ្ដោះអាសន្នសិនបាទអ្នកទាំងអស់គ្នាអញ្ចឹងបើអ្នកទាំងអស់គ្នាចង់ trailing stop ក៏បានបាទពីព្រោះ market អាចនឹង sideways នៅក្នុងចន្លោះហ្នឹងបាទអាចនឹង sideways នៅក្នុងចន្លោះហ្នឹងបានរៀងឡើងមកខាងលើបាទហើយបានមានការ sell off ពីនឹងមកខាងហ្នឹងបាទអាចនឹងមាន scenario របៀបហ្នឹងដែរពីព្រោះ market មានភាពបត់បែនយើងហៅថា market dynamics គឺវាប្រែប្រួលគ្រប់ពេលវេលា scenario គ្រប់ពេលវេលាអញ្ចឹងបើយើងខ្សោយនៅក្នុងយុទ្ធសាស្ត្រនៃការជួញដូរក៏រៀងពិបាកដែរក៏ប៉ុន្តែបើសិនជាយើងអាចរងចាំបានទី1ការលក់ត្រូវតែខ្ពស់ជាងតម្លៃ39.59ឬក៏នៅលើ39.60បាទអញ្ចឹងយើងអាចឃើញហើយថាបាទនៅក្នុងចន្លោះខ្ពស់បំផុតដែល seller អាចត្រូវតែលក់ទៀតបាទគឺនៅ39.75វាជា zone បើសិនជាមានឱកាសឡើងមកលើគឺយើងត្រូវតែបើកការលក់ចុះមកក្រោមហើយបើសិនជាមានចំណេញបាទដោយសារព្រឹកនេះអ្នកនរគ្នាប្រសិនតែអាចមានចំណេញសូមយកចំណេញខ្លីៗសិនបាទបន្ទាប់ពីម៉ោងបាយបាទម៉ោងបាយគឺម៉ោង12ថ្ងៃត្រង់ទៅយើងអាចមើលឃើញថាតម្លៃបើខ្ពស់យើងអាចលក់ហើយយើងមានសុវត្ថិភាពដោយសារអ្នកនរគ្នាឃើញហើយពី75មក28 30ចុះ$40 មូអ្នកទាំងអស់គ្នា$40 មូមិនមែនជារឿងធម្មតាទេបាទអញ្ចឹងបើមាន profit ត្រូវតែ taking profit បាទ$10ក៏ដោយ$20ក៏ដោយឲ្យតែ profit អ្នកនរគ្នាប្រើ volume ជួញដូរ10 ounce គឺចំណេញគួរឲ្យកត់សម្គាល់ទៅហើយបើអ្នកនរគ្នាជួញដូរ50 ounce ឬក៏100 ounce ទៀតរឹតតែចំណេញទៅហើយអញ្ចឹងអ្នកនរគ្នាគួរតែ fast បាទលឿននៅក្នុងការទទួលយកនៅប្រាក់ចំណេញផ្ទាល់ខ្លួនបាទកុំរំពឹងថាNK ជាកថាវាមកដល់ហ្នឹងបាទអញ្ចឹងភាពបត់បែនអាស្រ័យនៅលើអ្នកនរគ្នាប្រសិនបើអ្នកនរគ្នាឃើញ moving average របស់យើងធ្លាក់បន្តមកខាងនេះបាទហើយដោយសារតម្លៃវាបានធ្លាក់មកខាងក្រោមបាទហើយតម្លៃបានឡើងចេញពី ground support បាទតំបន់អស់ហ្នឹងឡើងទៅខាងលើតែអត់អាចឆ្លង moving average ឬក៏ឆ្លងបានតែបន្តិចបន្តួចយើងឃើញ bear គាត់ sell ចុះមកនេះគឺជាសញ្ញាណនៃការចូលទៅលក់បន្តទៀតមកដល់គោលដៅខាងក្រោមតែ moving average រហូតមកដល់គោលដៅបាទ38.97អញ្ចឹងកាលណាឲ្យតែមានចំណេញឲ្យតែអ្នកទាំងអស់គ្នាបើក sell ហើយបាទមានចំណេញបាទអ្នកទាំងអស់គ្នាយកទៅតាមចំណេញផ្ទាល់ខ្លួនបាទឲ្យតែមូចាប់ពី$5ទៅ$10ហើយអ្នកទាំងអស់គ្នាអាចពិចារណា take profit បានពីព្រោះបើយើងច្បាស់ពេក market គ្រាន់តែបញ្ច្រាស់យើងតែបន្តិចបាទឧទាហរណ៍តែវាមកដល់ហ្នឹងហើយបាទ market គាត់មិនទាន់ដាច់ស្រេចមកដល់38ភ្លាមទេអាចដល់ពេលយប់បាទឬក៏38.56នេះដល់តែរៀងយប់បន្តិចបានវាមកដល់ចុងម៉ោងនៃម៉ោង US នោះអញ្ចឹង market អាចធ្វើរឿងទី1វាឡើងមកលើវិញបាទដោយសារវានៅក្នុង ground support ដូចគ្នាបាទអញ្ចឹងវាក៏អាចបន្តឡើងមកលើវិញអ្នកនរគ្នាសម័យមួយអ្នកនរគ្នានឹងខូច sentiment បាទប៉ុន្តែនៅពេលដែលដល់តម្លៃខ្ពស់ដដែលរឿងគ្រប់យ៉ាងដែល seller គាត់នឹងធ្វើបាទគាត់នឹងធ្វើដដែលនេះគឺជា sell zone របស់គាត់អញ្ចឹងទឹកដីនៃការ sell របស់គាត់ក៏អាចនឹងដែរហើយពេលខ្លះ bull គាត់វាខ្លាំងដែរបាទ bull ក៏វា buy strong ដែរបាទឡើងទៅផុតខាងលើដោយសារកន្លែងនេះវាជា top ដែល bull គាត់ចង់ challenge អញ្ចឹងក៏វាអាចជួបរឿងដូចម្សិលមិញដែរថានៅតំបន់អស់នេះពីម្សិលមិញគឺអាចមាន sell off ប៉ុន្តែ bull គាត់ buy ឡើងទៅដល់ខាងលើដូចគ្នាអញ្ចឹងទៅដល់លើនេះបាទមានព្រឹត្តិការណ៍ឬក៏មានរឿង sentiment អីដែលទីផ្សារមិនអាចបាទលក់ទៅទៀតបានគេលក់ចុះមកខាងក្រោមប៉ុន្តែទីផ្សារនៅក្នុងលំហូរធ្លាក់ចុះដដែលហ្នឹងចុងក្រោយបើសិនជាយើង sell មិន take profit ពេលខ្លះបច្ច្រាស់យើង$30-40ទៅខាងលើអ្នកនរគ្នាអាចមើលឃើញបាទដក
40ជាងដុល្លារ50ជាងដុល្លារទៅខាងលើអ្នកនរគ្នានឹងខូច psychology បាទចិត្តសាស្ត្ររបស់អ្នកនរគ្នានឹងចុះខ្សោយទម្រាំដល់គេលក់ចុះមកវិញអ្នកនរគ្នាពេលខ្លះខាត់ loss បាត់ទៅហើយបាទដូចនៅកន្លែងនេះអញ្ចឹងបាទការពិតយើងលក់ចំណេញតែវាអត់ដាច់មកខាងក្រោមបាទ market rally បច្ចេះយើងត្រូវបង្ខំចិត្ត cut loss market downturn មកវិញបាទអ្នកនរគ្នាឃើញ psychology យើងខូចឯង account របស់យើងបានបាត់លុយមួយចំនួនហើយខាតបង់ហើយ market មកតាម direction របស់យើងទៀតប្រសិនបើកន្លែងនេះយើងប្រើ value ទូចល្មម holding loss របស់យើងនេះក៏អាចជាបណ្ដោះអាសន្នហើយ market មកវិញយើងនឹងអាចចំណេញមកវិញណាអញ្ចឹងបើសិនបើកន្លែងនេះអ្នកគ្នាប្រើ value ធំហើយបាទទំហំជួញដូរបាទអ្នកខ្លះមិនមែនប្រើ10អោន20អោនគាត់ប្រើ100អោន200អោនទុំអត់ជាប់ទេអ្នកទាំងអស់គ្នាកាលណា move បញ្ច្រាស់របស់អ្នកទាំងអស់គ្នាទៅដល់$40ជាងហើយ200 100អោន200អោនគឺធ្ងន់ហើយបាទធ្ងន់មែនតើហើយបាទធ្ងន់ដូចមាសនៅខាងក្រៅអញ្ចឹងបាទអញ្ចឹងទិសដៅរបស់យើងដដែលណាអ្នកនរគ្នាគឺយើងមើល bear correction ក៏ប៉ុន្តែ bear គាត់នឹង formation អាចនឹង formation របៀបនេះបាទ turn up ឡើងទៅខាងលើហើយបានអាចមាន selling ចុះមកខាងក្រោមបាទឬក៏មិនទាន់បាទនៅ consolidate នៅតែនឹងបាទអាចមកត្រឹមតែខាងក្រោមហើយបន្តឡើងមកលើបាទ resilient មែនតើគឺជា market ដែលខំព្យាយាម push up ទៅខាងលើពីព្រោះ bull គាត់ចង់បាយទៅខាងលើដែរអ្នកនរនេះត្រូវចងចាំថា bull គាត់ប្រើប្របាប់របស់គាត់50 នៅក្នុងការ risk on គាត់ត្រូវតែហ៊ានទិញពីព្រោះតួលេខ round number គឺក្បាល39បាទមាសនៅក្នុងតម្លៃ3900ជាងបាទហើយជាពិសេសកំពុងតែជួញដូរនៅតម្លៃគៀកហ្នឹងបាទយើងឃើញបច្ចុប្បន្នភាពគឺ3930 3940 3950គឺក្រោមបាទពាក់កណ្ដាលនៃ4000បាទ4000ហ្នឹងបាទ4000ហ្នឹងអញ្ចឹងគឺនៅតែមាន potential នៅក្នុងការគាត់ buy long របស់គាត់បាទអញ្ចឹងអ្នកនរគ្នានឹងជួបជាមួយនឹងបាទ investor មួយចំនួនដែលគាត់ថា risk on gold បាទគាត់នឹង take risk បាទយក gold ទោះជាមិនមកគាត់ហ៊ាន take risk អញ្ចឹងគាត់ហ៊ានទិញបាទអញ្ចឹងអ្នកនរគ្នានឹងជួបប្រចាំមួយពួកគាត់ក៏ប៉ុន្តែនៅពេលណាដែលមាន volume ធំហើយ seller គាត់ឃើញឱកាសនៅដល់ zone របស់គាត់នឹងចាប់ផ្ដើម sell បាទ sell មកយ៉ាងច្រើនបាទអញ្ចឹងពេលខ្លះ buyer ទាំងអស់នេះគាត់មុនដំបូងគាត់ទិញបាទក្រោយមកគាត់បញ្ចេញ contract នឹងចេញទៅវិញមិនដូរដៃកាលណាគាត់ដូរដៃ contract នឹងទៅអ្នកទី2ទៀតគឺគាត់នឹងคล้ายទៅជា seller វិញទៅហើយអញ្ចឹង buyer become seller បាទអ្នកទិញคล้ายទៅជាអ្នកលក់អញ្ចឹងមានទាំងអ្នកលក់មកបន្តទៀតធ្វើឲ្យទំហំនៃការលក់នឹងវាច្រើន market នឹង decline មករក support ទូចរបស់ពួកយើងនៅខាងក្រោមនេះគឺជាទិសដៅរបស់ bear បាទគឺជាគោលដៅរបស់ bear បាទអញ្ចឹងអ្នកនរគ្នា market គឺមានប៉ុណ្ណឹងយើងទៅក្រឡេកមើលព័ត៌មានដែលជាទស្សនវិស័យនៅពេលដែលធនាគារកណ្ដាលកាត់អត្រាការប្រាក់កាលពីយប់មិញតោះយើងទៅមើលទាំងអស់គ្នាអូខេអ្នកទាំងអស់គ្នាឥឡូវនេះ headline របស់យើងនៅក្នុងមុខគឺប្រធានបទនៃការកាត់អត្រាការប្រាក់យប់មិញបាទអញ្ចឹងនេះគឺជាបាទចំណងជើងនៃព័ត៌មានដែលជាចំណុចគួរឲ្យកត់សម្គាល់សម្រាប់បងប្អូនទាំងអស់គ្នាបាទ future បាទ Fed rate cut far from certain after divide meeting បាទអញ្ចឹងអ្នកទាំងអស់គ្នាខ្ញុំនិយាយឡើងវិញអត្រាការប្រាក់អាមេរិកបាទមុនពេលកាត់គឺនៅ 4.25% បាទហើយឥឡូវនេះគឺបានធ្លាក់មកដល់ 4% បាទអញ្ចឹងការកាត់យប់មិញនេះគឺកាត់ 0.25% ក៏ប៉ុន្តែអ្វីដែលគាត់បានកាត់ហើយបាទយើងឃើញថាមាសបានទម្លាក់ខ្លួនការកាត់អត្រាការប្រាក់មិនមែនជាឱកាសសម្រាប់តែមាសឡើងថ្លៃទេសូមកុំសន្និដ្ឋានរបៀបនេះបាទពីព្រោះមានបងប្អូនមួយចំនួនថាគេកាត់អត្រាការប្រាក់មាសនឹងឡើងថ្លៃបាទសូមពិចារណានៅលក្ខខណ្ឌនៅស្ថានភាពទីផ្សារដែលមានការរំពឹងទុកបាទការកាត់អត្រាការប្រាក់គឺល្អសម្រាប់ US ដុល្លារគឺល្អសម្រាប់សេដ្ឋកិច្ចនៅក្នុងកំឡុងពេលដែលទីផ្សារស្ថិតនៅក្នុងលំហូរបែបណាអញ្ចឹងបងប្អូនទាំងអស់គ្នាប្រសិនបើទីផ្សារកំពុងតែផ្ដោតទៅលើអ្វីមួយហើយការកាត់អត្រាការប្រាក់នោះវាបានជួយទៅដល់រឿងទាំងនោះគឺវាល្អប្រសើរក៏ប៉ុន្តែទីផ្សារផ្ដោតទៅលើអ្វីមួយការកាត់អត្រាការប្រាក់មិនបានជួយទៅដល់រឿងហ្នឹងឬក៏អីមួយគឺវាមានលក្ខខណ្ឌនៃការប្រែប្រួលអញ្ចឹងនៅក្នុងវគ្គនៃសេដ្ឋកិច្ចនេះខ្ញុំមិនមានពេលពន្យល់អ្នកទាំងអស់គ្នាច្រើនទេគ្រាន់តែម្សិលមិញមានគ្នាយើងជាច្រើន
បានស្ដាប់ទៅលើអ្នកដទៃដែលគាត់និយាយថាការកាត់អត្រាការប្រាក់នេះមាននឹងឡើងថ្លៃបាទអញ្ចឹងគឺជារឿងមួយដែលមិនទាន់ត្រូវក៏មិនទាន់ខុសដែរក៏ប៉ុន្តែចំពោះខ្ញុំចាត់ទុកថារឿងនេះការកាត់អត្រាការប្រាក់មួយពេលនេះគឺមាសធ្លាក់បាទហើយនៅពេលដែលធនាគារកណ្ដាលមិនបានមានការពន្យល់ច្បាស់លាស់ទៅអ្នកកាសែតទៅសាធារណជនបាទនៅពេលដែលកំឡុងពេលដែលគាត់ធ្វើសន្និសីទកាសែតនៅក្នុងកំឡុងពេលនោះគឺគេមានការចោទសួរជាសំណួរអញ្ចឹងបើទីផ្សារគាត់យល់ឃើញយ៉ាងម៉េចគាត់ចាប់នៅអ្វីដែលជាចំណុចជាសញ្ញាណរបស់ធនាគារកណ្ដាលគាត់និយាយហ្នឹងគាត់នឹង take action ភ្លាមក៏ប៉ុន្តែអ្វីដែលកាត់ហើយមាសធ្លាក់ហើយទីផ្សារគាត់មិនបានមានប្រតិកម្មបច្រាស់ទិសដៅបាទមាសឡើងទៅលើនោះទេគឺដោយសារបាទគាត់បានប្រាប់នៅអ្វីដែលគេនិយាយថាបាទការខាត់នេះបាទគាត់បានប្រមានថាបើទោះជា2ដងហើយដែលគាត់កាត់បាទ 0.25 លើកនេះ 0.25 គឺមិនឲ្យទីផ្សារឬក៏អ្នកសេដ្ឋកិច្ចទាំងអស់យល់ថាលើកក្រោយគាត់នឹងធ្វើអញ្ចឹងទៀតនោះទេបាទហើយក៏មិនបានឲ្យនៅបាទទិសដៅច្បាស់លាស់ថានៅខែ12ហ្នឹងបាទ December ហ្នឹងគាត់កាត់ឬក៏មិនកាត់បាទប៉ុន្តែបើ probability គឺកាត់ហ្នឹងគឺមានលទ្ធភាពទៅដល់ 90% ហើយអានេះគឺជាការសន្និដ្ឋានរបស់ទីផ្សារក៏ប៉ុន្តែធនាគារកណ្ដាលខ្លួនឯងនេះគឺប្រមានកុំឲ្យទីផ្សារប្រើការសន្មត់ខ្លួនឯងពីព្រោះធនាគារកណ្ដាលបាទធនាគារកណ្ដាលសហរដ្ឋអាមេរិកក្រោមការដឹកនាំរបស់លោក Jerome Powell គឺគាត់ប្រើពាក្យថា data dependent បាទអញ្ចឹងគឺគាត់ពឹងផ្អែកទៅលើ data ទាំងស្រុងគាត់ឃើញ data អតិផរណាប៉ុណ្ណាគាត់ធ្វើទៅតាមប៉ុណ្ណឹងគាត់ឃើញ data របស់ទីផ្សារការងារប៉ុណ្ណាគាត់ធ្វើតាមការវាស់វែងគោលដៅរបស់គាត់នៅតែបដិញ្ញាទៅរកគោលដៅអតិផរណាឲ្យគៀកនឹង 2% នៃអត្រាអតិផរណារបស់គាត់ត្រូវតែគាត់នៅតែ commit បាទអញ្ចឹងគាត់រៀងផ្ដោតទៅលើកំជួលនៃអតិផរណាជាជាងទីផ្សារការងារអ្នកទាំងអស់គ្នាបានដឹងហើយនៅក្នុង non-farm payroll ទីផ្សារការងារគឺមានភាពដុនដាបប្រហែលខែមកហើយដោយសារបញ្ហាបាទការបិទរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកទិន្នន័យរបស់រដ្ឋាភិបាលជាច្រើនជាពិសេសគឺផ្នែកការងារនេះត្រូវបានបិទបាំងអញ្ចឹងធ្វើឲ្យធនាគារកណ្ដាលគាត់មិនបានមើលទិន្នន័យនឹងច្បាស់លាស់ទេក៏ប៉ុន្តែគាត់អាចមានវិធីរបស់គាត់វាស់វែងទៅលើការចំណាយពីព្រោះបើសិនជាអតិផរណាបាទឡើងមិនខ្លាំងអ្នកនរនេះឃើញហើយបាទ 2.9 គេព្យាករណ៍ថា 3.1 ក៏ប៉ុន្តែអតិផរណាចេញមកត្រឹម 3 ចុចបាទអញ្ចឹងគឺអតិផរណាស្ថិតនៅក្នុងកម្រិតមួយឡើងបាទតែមិនឡើងហួសប្រមាណអញ្ចឹងគេមើលឃើញភាពល្អប្រសើរនៃការបាទធ្វើការគ្រប់គ្រងចរន្តនៃអតិផរណាហើយក៏គេអាចសន្និដ្ឋានបានថាទីផ្សារការងារក៏មិនទាន់ជាពិបាកប្រមាណដែរដោយសារ GDP របស់អាមេរិករត់នៅក្នុងបាទគេហៅទិន្នផលសរុបរបស់ប្រទេសគេវាស់វែងហ្នឹងបាទអញ្ចឹងគេឃើញថាវាអត់ទាន់ទៅដល់វគ្គមួយដែលគេហៅថាជាហានិភ័យទេនេះគឺជាជ្រុងនៃធនាគារកណ្ដាលអញ្ចឹងហើយទើបឲ្យក្រុមរបស់គាត់បាទមានការបែងចែកមានការ vote សមាជិកគណៈកម្មការបាទ Open Market Committee របស់គេហ្នឹងបាទគឺគេធ្វើការដោយយកចិត្តទុកដាក់ជ័យផូគាត់និយាយខ្លួនឯងនៅក្នុងសន្និសីទកាសែតរបស់គាត់បាទយប់មិញហ្នឹងឆ្លើយទៅកាន់អ្នកកាសែតទាំងអស់ហ្នឹងអ្នកសារព័ត៌មានទាំងអស់ហ្នឹងគឺថាពួកគាត់ដែលជាអ្នកជំនាញជាអ្នកសេដ្ឋកិច្ចជាអ្នកបង្កើតគោលនយោបាយហិរញ្ញវត្ថុសម្រាប់ប្រទេសគឺធ្វើការដោយយកចិត្តទុកដាក់បើទោះជាទិន្នន័យមួយចំនួនមិនមានគេហៅថាការបង្ហាញមកមែនប៉ុន្តែពួកគាត់នៅក្នុងចំណោមមនុស្សទាំងប្រមាណ 10-20 នាក់ហ្នឹងគឺគាត់ចាប់ផ្ដើមប្រុងប្រយ័ត្នគាត់ធ្វើការដោយប្រើទិន្នន័យជាគោលអញ្ចឹងយើងឃើញថារយៈពេលវែងបាទឥឡូវបើយើងមើលណាបើសិនពីនឹងទៅដល់ December បាទដល់ខែ12បើសិនជានៅខែ12គាត់កាត់ឬក៏មិនកាត់បើគាត់ warning ហើយបាទកុំឲ្យសន្មត់ថាគាត់កាត់2ដងហើយអាលើកក្រោយខែ12ហ្នឹងគាត់នឹងកាត់អញ្ចឹងឬក៏មិនទៀតគឺអត់ទាន់ឲ្យទេពីព្រោះគាត់ត្រូវការមើលទិន្នន័យ
ដែរបាទពីព្រោះនៅវគ្គមួយនៃចុងបន្តិចអ្នកថាសែតសួរគាត់ថាតើគាត់មើលឃើញមិនអីមិនអញ្ចឹងគាត់អត់ទាន់មាន conclusion ឲ្យទេបាទគឺអ្នកនរគ្នាបានឃើញហើយ far from certain បាទគឺអត់ទាន់ច្បាស់លាស់ទេបាទអញ្ចឹងគាត់នឹងមិនបង្ហាញនៅទស្សនៈនៃការកាត់ទេអញ្ចឹងបើសិនជាគេទីផ្សារមើលមកផ្លែតគឺថាអត្រាការប្រាក់នៅ4%ហើយនៅក្នុងខណៈពេលដែលអតិផរណានៅ3%អញ្ចឹងអ្នកវិនិយោគនៅមានចំណេញបាទហើយបើសិនជាធនាគារកណ្ដាល commit ធ្វើឲ្យអតិផរណាធ្លាក់មក2%ទៀតអញ្ចឹងអត្រាការប្រាក់នៅមានអីហូបបាទអញ្ចឹងអ្នកវិនិយោគនៅតែមើលឃើញថា US dollar interest rate នឹងនៅតែមានគេហៅថាកំណើនល្អយើងឃើញថាទីផ្សារបានបំណុលបាទឡើងមានសន្ទុះវិជ្ជមានបាទយើងឃើញថាទីផ្សារកម្លាំងនៃប្រាក់ដុល្លារគឺខ្លាំងមកវិញផ្ទុយមកវិញ stock market បាទ US stock market គឺពណ៌ក្រហមពីព្រោះអត្រាការប្រាក់នៅខ្ពស់គឺប៉ះទៅដល់អាជីវកម្មប៉ះទៅដល់អ្នកវិនិយោគគាត់ពិបាកនៅក្នុងការយកលុយទៅពង្រីកអាជីវកម្មដូច្នេះអតិផរណានេះបាទគឺរឿងក្តៅណាស់ហើយអត្រាការប្រាក់នេះគឺជារឿងសំខាន់ណាស់បាទយើងឃើញថាដុល្លារខ្លាំងបាទបានបំណុលឡើងល្អមានភាពវិជ្ជមានតែទៅខូចនោះបាទទីផ្សារភាគហ៊ុនបាទអញ្ចឹងវាប៉ះទៅដល់មាសដែរបាទបើសិនជាដុល្លារ strong បាទអញ្ចឹងការងារបាទមើលមិនឃើញមែនប៉ុន្តែទិន្នន័យបាទគឺ Fed គាត់ដើរតាមទិន្នន័យច្បាស់លាស់របស់គាត់មានទិន្នន័យគាត់នឹងសម្រេចបាទអញ្ចឹងក្រុមរបស់គាត់មានច្រើនអ្នកអញ្ចឹងគាត់ vote ហើយបាទអញ្ចឹងវាជាក្រុមនៃការសម្រេចគោលនយោបាយអញ្ចឹងអត់មានអីត្រូវប្រកែកទេបាទទីផ្សារនឹងចាប់យកនៅរឿងនេះទាំងអស់ហើយងាកមកវិញយើងឃើញថាគួបផ្សំនឹងភាពវិជ្ជមានរបស់ trade talk រវាងបាទលោកប្រធានាធិបតី Donald Trump ជាមួយនឹងលោក Xi Jinping កំពុងតែមានដំណើរការហើយថ្ងៃនេះយើងនឹងរងចាំមើលលទ្ធផលពិសេសពីបាទជំនួបទាំងពីរនេះបាទ high stake meeting នេះបាទនៅក្នុងការសម្រេច conclusion អីបានអីបាទយើងនឹងមើលបាទអញ្ចឹងនៅលើ Wall Street ក៏មិនមានអីផុសច្រើនដែរពាក់ព័ន្ធជាមួយ geopolitical ដូចជារៀងសាបបន្តិចហើយបាទហើយពាក់ព័ន្ធជាមួយនឹងរឿង headline ដែលសំខាន់ហ្នឹងគឺថាប្រធានបទនៃការកាត់អត្រាការប្រាក់បាទហើយអញ្ចឹងយើងមកមើល calendar បាទយើងអត់មានអីច្រើនទេបាទយើងកាត់ហើយប៉ុណ្្នឹងហើយមានចេញ statement ហើយថ្ងៃនេះថ្ងៃ30បាទយើងឃើញថាចេញហើយអត់មានអីធំដុំទេដោយសារ government shutdown អញ្ចឹងថ្ងៃទី31ថ្ងៃសុក្រគឺយើងអត់មានអីចេញមកទៀតទេគឺគេថា red នៃការព័ត៌មានធំនោះគឺអត់មានទេក្រៅពីធនាគារកណ្ដាលគាត់ចេញមកនិយាយបង្ហាញពីទស្សនវិស័យរបស់គាត់ប្រធានធនាគារនីមួយៗរបស់សហរដ្ឋអាមេរិកណាបាទអញ្ចឹងបាទគាត់នឹងមកបង្ហាញពីទស្សនវិស័យរបស់គាត់ការមើលឃើញបន្តទៀតឬក៏គាត់អត់បញ្ចេញអីទាំងអស់ក៏មានដែរអញ្ចឹងអ្នកនរគ្នាជាសរុបមកវិញនៅក្នុងកម្រិតនៃពេលដែលភាពវិជ្ជមានទៅលើ trade deal បាទគឺការដាក់ពន្ធរនាំងពន្ធអីហ្នឹងកំពុងតែបន្ធូរបន្ថយអញ្ចឹងមាសក៏បន្ថយកំសួរដែរនៅក្នុងគណៈពេលដែលធនាគារកណ្ដាលរក្សាអត្រាការប្រាក់ 4% គឺនៅខ្ពស់គួរសមហើយมันបានផ្ដល់សញ្ញាណនៃការខាត់ទៀតទេមិននៃការកាត់ទៀតទេនៅខែ12ឬក៏ទៅខាងមុខដោយសារគាត់មិនទាន់មានអ្វីដែល conclude ច្បាស់លាស់គាត់គ្រាន់តែ warning ទៅដល់ទីផ្សារថាកុំទាន់ assume កុំទាន់សន្មត់បាទកុំទាន់ទៅលឿនជាងធនាគារកណ្ដាលអញ្ចឹងអត់ច្បាស់លាស់អញ្ចឹងមានន័យថាខែ12ហ្នឹងអាចកាត់អត់កាត់ក៏ថាបានដែរប៉ុន្តែបើ probability បាទភាពដែលអាចកាត់ហ្នឹងបើសិនជានៅក្នុងកំឡុងពេលដែលគាត់និយាយអស់ហ្នឹងគឺថាគេមើលឃើញថាវាទៅដល់ 90% ដែលអាចកាត់ប៉ុន្តែទាស់តែគាត់ផ្ដល់សញ្ញាណមួយថាកុំទាន់ទៅមុនធនាគារអញ្ចឹងគឺមានន័យថាទីផ្សារចាប់យក 4% អញ្ចឹងតម្លៃមាសគួបផ្សំនឹងរឿងល្អប្រសើរអត់មានរឿងតែទាំងទៅទឹះទេបាទក្រៅពី US បន្ថែមពន្ធទៅលើកាណាដាគឺអត់មានអីដែលតន់ជារឿងធំដុំទេព័ត៌មានទីផ្សារមួយចំនួនពាក់ព័ន្ធជាមួយនឹងរឿងការធ្វើសម្ពយុទ្ធយោធាអីអស់ហ្នឹងវាដដែលទេបាទរវាងចិនធ្វើសម្ពយុទ្ធយោធាឬក៏អីហ្នឹងអ្នកនរគ្នាអត់តន់មានប៉ះពាល់ទេណាគឺទីផ្សារគេផ្ដោតទៅលើអីដែលបច្ចុប្បន្នភាពសិនរឿងហ្នឹងគេទុកជាសញ្ញាណមួយតែវាចាប់ផ្ដើមឡើងកម្ដៅតែវាអត់តន់ដល់ជាបញ្ហាអីទេអ្នកនរគ្នាអញ្ចឹងយើងទៅមើលតម្លៃវិញទាំងអស់គ្នាតោះអូខេអ្នកនរគ្នាទីផ្សារបានបុក support ដោយដែលខ្ញុំបានឃើញបានបញ្យល់អ្នកនរគ្នាឃើញទេអ្នកនរគ្នាទីផ្សារបានធ្លាក់មកដល់កន្លែងហ្នឹង
បើយើងមក time frame តូចជាង15នាទីយើងចូលមក5នាទីអ្នកនរនេះនឹងឃើញ rebound បាទអញ្ចឹងហើយបានជាខ្ញុំនិយាយថានៅពេលដែលដល់កន្លែងហ្នឹងគឺជា ground support បាទក៏ប៉ុន្តែយើងនឹងរកបច្ចេកទេសថាបើ bull គាត់ចូលផ្សារចូលមកអញ្ចឹងថាគាត់អាចឡើងបានធំទេបាទហើយបើសិនជាគាត់មិនអាចទៅរួចទេហើយ seller គាត់អាចមានឱកាស sell បំបែកមកហើយគឺជាដំណើរបន្តទៀតហើយក៏ប៉ុន្តែគាត់ក៏មាន sentiment មួយនៅក្នុងការខ្លាចដែរ seller គាត់ដែលបានលក់មិញហ្នឹងគាត់ become buyer ដូចគ្នាអ្នកទាំងអស់គ្នាអញ្ចឹងទីផ្សារនៅក្នុងលំហូរធ្លាក់ចុះយើងគ្រាន់តែរកតម្លៃមួយដ៏ខ្ពស់នៅក្នុងការលក់ទៅគឺបានហើយជាពិសេសនៅពេលណាតម្លៃគៀក moving average វាចេះតែរហទៅលើអញ្ចឹងហើយបាទក៏ប៉ុន្តែបើសិនជាតម្លៃហ្នឹងគេរុញឲ្យឆ្ងាយពី moving average ហើយ moving average រត់នៅកន្លែងនេះបាទអញ្ចឹងទីផ្សារនឹងទៅរកឡើងទៅគៀក moving average ហើយនឹងលក់បន្តមកនេះគឺជាលំហូរដែលបន្តការធ្លាក់ចុះបាទបើសិនជាទីផ្សារគាត់អាចមានសមត្ថភាព bounce ទៅខាងលើបាទគាត់នឹងចង់ challenge moving average 200របស់ខ្ញុំបាទអញ្ចឹងវានៅក្នុង stage មួយថាតើ moving average 200ទុកឱកាសឲ្យគាត់បាទឡើងទៅលើអត់បាទអញ្ចឹងគាត់នឹងអាចលក់មកវិញដែរឬអត់អញ្ចឹងទៅតាម zone ទៅតាមបច្ចេកទេសដែលខ្ញុំបានពន្យល់ប្រសិនបើមានខុស scenario ខ្ញុំក៏មានការមើលទីផ្សារនេះដើម្បី support អតិថិជនរបស់ខ្ញុំដែរ support ក្រុមបាទការងារក៏ដូចជាកូនសិស្សរបស់ខ្ញុំដែរអញ្ចឹងខ្ញុំនឹងមានបរិបទផ្លាស់ប្ដូរនៅក្នុង group ទំនាក់ទំនងរបស់ខ្ញុំអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាបាទចង់ទទួលបាននៅគេហៅថាអ្នកប្រឹក្សាយោបល់ដែលមានជំនាញមានវិជ្ជាជីវៈមានការ support អ្នកទាំងអស់គ្នាឲ្យមើលគោលដៅបានល្អប្រសើរប្រសិនបើអ្នកប្រឹក្សាយោបល់អ្នកទាំងអស់គ្នាមិនអាចជួយអ្នកទាំងអស់គ្នាបានទេអ្នកទាំងអស់គ្នាអាចរកខ្ញុំបានក៏ប៉ុន្តែអ្នកទាំងអស់គ្នាត្រូវច្បាស់លាស់បាទខ្ញុំនឹងក្លាយទៅជាអ្នកប្រឹក្សាយោបល់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាក៏ត្រូវតែក្លាយទៅជាអតិថិជនរបស់ខ្ញុំដែរមានន័យថាសូមដោះស្រាយឲ្យដាច់ស្រេចខ្ញុំអត់ចង់ពាក់ព័ន្ធជាមួយនឹងការបំពេញឬក៏ការដណ្ដើមអតិថិជនរបស់នរណាម្នាក់ទេបាទប៉ុន្តែប្រសិនបើអ្នកយល់ថាថវិកាឬក៏ទុនរបស់អ្នកសំខាន់ហើយអ្នកទាំងគ្នាត្រូវការចំណេញសូមកុំភ្លេចតាក់ទងមកខ្ញុំសូមកុំភ្លេចរកខ្ញុំដើម្បីទទួលបាននៅការប្រឹក្សាយោបល់ហើយទទួលបាននៅប្រាក់ចំណេញបាទយ៉ាងណាមិញអ្នកទាំងគ្នាខ្ញុំលើកទឹកចិត្តអ្នកទាំងគ្នាវិនិយោគជាមួយនឹងក្រុមហ៊ុនដែលមានអាជ្ញាប័ណ្ណជួញដូរនៅក្នុងប្រព័ន្ធមានប្រព័ន្ធទូទាត់ផាត់ទាត់សាច់ប្រាក់របស់អតិថិជនត្រឹមត្រូវស្របតាមប្រកាសរបស់នាយកមូលបត្រកម្ពុជារបស់យើងអ្នកទាំងគ្នានឹងជៀសផុតពីហានិភ័យបាទដើមទុនរបស់អ្នកទាំងគ្នាគ្រាន់តែអ្នកទាំងគ្នាសិក្សាបន្ថែមដើម្បីគ្រប់គ្រងហានិភ័យនៅក្នុងទីផ្សាររបស់យើងគឺអ្នកទាំងគ្នានឹងទទួលបាននៅឱកាសចំណេញថ្ងៃនេះខ្ញុំមានតែប៉ុណ្ណេះជួបខ្ញុំនៅវីដេអូនាថ្ងៃស្អែកជាបន្តទៀតសូមជម្រាបលា